ស្វាកម្មលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមីនថ្មីថ្មីពី channel youtube admin standard ក៏ដូចជា facebook page admin standard ហើយនៅថ្ងៃនេះ admin standard យើងខ្ញុំមានជាអត្ថបទព័រមីនថ្មីក្តៅក្តៅហុយហុយតែម្ដងដែលតេកតុងត្នឹងដំណឹងបន្តមុនប្រកួត2ថ្ងៃ miss wall 7នាក់តែឃើញ covid 19 ដំណឹងដ៏ក្រៀមក្រំសម្រាប់ប្រិយមិត្តនិយមគាំទ្រវិស័យដើមម៉ូតរបស់ឥណ្ឌូនេស៊ីមុននេះធ្លាយរឿងប ਵਾ កញ្ញាមីស្វល់2021តេះរកឃើញជំងឺ Covid-19 គណៈកម្មាធិការប្រកួតកាន់តែខិតចិត្តមកដល់ក្នុងនោះមីស្វល់6ឆ្នាំទៀតក៏វិជ្ជមាន Covid-19 ផងដែរយោងតាមគេហទំព័រផ្លូវការរបស់ ASEAN ផាងកែន បានហើយដឹងថាស្រីស្អាតបាឆាឡាយូឡេសបាល់ត្រូវបានកេះស្គាល់ថាជាបវរកញ្ញាតํานាងឲ្យប្រទេសឥណ្ឌូនេស៊ីធ្វើតេស្តរកឃើញជំងឺ COVID-19 មុនថ្ងៃប្រកួត២ថ្ងៃនេះជាក្តីបារម្ភយ៉ាងខ្លាំងបាទហើយយ៉ាង២អ្នករៀបចំកម្មវិធីជាពិសេសអ្នកគ្រប់គ្រងឥណ្ឌូនេស៊ីក៏សំដែងការព្រួយចិត្តខ្លាំងខ្លា ក្លាយក្រែងបើការប្រកួត Miss World ឆ្នាំនេះអវតមានបាប្រទេសឥណ្ឌូនេស៊ីដែលសាបញ្ហាបាមួយនេះដោយឡែកសម្រាប់បបកញ្ញាដែលឈរនៅក្នុងបន្ទប់បន្ទប់ជាមួយ Miss World បាអឺឥណ្ឌានាងមនអាសាកំពុងធ្វើការរងចាំយ៉ាងអន្តរសារជាមួយលទ្ធផលតែ COVID-19 របស់នាង តាមតាមនេះមានសវលទាំង7អ្នកវិជ្ជមាន Covid-19 កំពុងតែសម្រាកព្យាបាលដាច់ដោយឡែកនិងទទួលការយកចាប់ទុកដាក់ខ្លាំងបំផុតពីក្រមគ្រូពេទ្យបាទដាក់ជំនាញអញ្ចឹងបងប្អូនទាំងអស់គ្នាបាទមិនមែនរឿងលេងសើចទេបាទលើនេះគឺឃើញថាបវរកញ្ញាបាទពិភពលោក7អ្នកវិជ្ជមាន Covid-19 ណាវិជ្ជមាន Covid-19 អញ្ចឹងធានតឹងតឹងបាទអត្តបត បាទព័ត៌មាននេះបងប្អូនចုံរួមខមមិនតាមការគូហើយនៅក្នុងនោះកម្ពុជាយើងក៏បានបញ្ជូនបាទអបវកញ្ញាយើងក៏ទៅប្រកួត Miss World នឹងដែរបាទយើងមានអឺ3បាទចេញចេញប្រកួតទី1បាទចេញទៅប្រទេសថៃទី2ចេញទៅបាទប្រទេសអ៊ីស្រាអែលបាទ Miss Universe តែនេះវិញគឺកម្មវិធី Miss World 2021អញ្ចឹងកម្ពុជាយើងក៏មានបញ្ជូនប៉ែកនារីទៅចូលរួមប្រកួតក្នុងកម្ពុជានេះដែរតែឥឡូវនេះយើងមិនទាន់ដឹងថាប៉ែកនារីបាទកម្ពុជាយើងបញ្ជូនតើនឹងមានបញ្ហាអីអត់ណានាពេលបច្ចុប្បន្ននេះគឺយើងមិនទាន់ទទួលបានទេតើត ोम តឹងព័ត៌មានក៏មានប៉ុណ្ណាដែរជិះចុងក្រោយសូមជម្រាបលា